ប្រទេសចិនខ្ចីលុយឲ្យប្រទេសរុស្ស៊ីកាន់តែច្រើនបងប្អូនទាំងគ្នាយើងមកមើលពីព័ត៌មានថ្មីមួយនេះធនាគារចិនផ្ដល់ប្រាក់កម្ចីរាប់ពាន់លានដុល្លារដល់ធនាគាររុស្ស៊ីចំពេលមានតន្តកម្មពីលោកខាងលិចយោងតាម Financial Times ធនាគារធំធំចំនួន4របស់ប្រទេសចិនបានឈានជើងចូលក្នុងការពង្រីកប្រាក់កម្ចីរាប់ពាន់លានដុល្លារទៅដល់ប្រទេសរុស្ស៊ីគណៈពេលដែលស្ថាប័នលោកខាងលិចបានដកប្រតិបត្តិការរបស់ពួកគេនៅក្នុងប្រទេសរុស្ស៊ីនេះក្នុងអំឡុងពេលឆ្នាំទី1នៃការលុកលុយរបស់ទីក្រុងមូស្គូមកលើប្រទេសអ៊ុយក្រែនត្រង់ចំណុចដែលថាដកប្រតិបត្តិការគឺមានន័យថាធនាគារឬក៏ស្ថាប័នបាទដែលមកពីប្រទេសលោកខាងលិចហ្នឹងគឺមានដូចជាអឺរ៉ុបឬក៏អាមេរិកខាងជើងបានកាត់បន្ថយសកម្មភាពអាជីវកម្មរបស់ពួកគេហើយនឹងការវិនិយោគបាទរបស់ពួកគេមកលើប្រទេសរុស្ស៊ីនេះផ្ទាល់តែម្ដងហើយនេះអាចរួមមានទាំងការដកដើមទុនការបិទសាខាហើយនឹងកាត់បន្ថយការចូលរួមរបស់ពួកគេនៅក្នុងទីផ្សាររបស់រុស្ស៊ីយើងមើលបន្ថែមទៀតបងប្អូនទាំងអស់គ្នាធនាគារឧស្សាហកម្មនិងពាណិជ្ជកម្មនៃប្រទេសចិនធនាគារចិនធនាគារសំណង់ចិននិងធនាគារកសិកម្មនៃប្រទេសចិន The Industrial and Commercial Bank of China, Bank of China, China Instruction Bank and Agricultural Bank of China បានបង្កើនប្រាក់កម្ចីរួមរបស់ពួកគេទៅឲ្យប្រទេសរុស្ស៊ី 2.2 ពាន់លានទៅដល់ 9.7 ពាន់លានដុល្លារបាទក្នុងរយៈពេល14ខែគិតត្រឹមខែមិនិនានេះបើយោងតាមទិន្នន័យរបស់ធនាគារកណ្ដាលរុស្ស៊ីដែលក្នុងនោះ ICBC បាទឬ The Industrial and Commercial Bank of China នឹងហើយនឹង Bank of China បានផ្ដល់ប្រាក់កម្ចីរហូតដល់ 8.8 ពាន់លានដុល្លារឯណោះដែលមានន័យថាក្នុងចំនួនប្រាក់កម្ចីទាំងអស់របស់ប្រទេសចិនទៅកាន់ប្រទេសរុស្ស៊ីបាទគឺ 9.7 ពាន់លានក្នុងនេះគឺធនាគារ2ធំធំបាទគឺ ICBC ហើយនិង Bank of China បានផ្ដល់ប្រាក់កម្ចីរហូតដល់ 8.8 ពាន់លានបាត់ទៅហើយគឺច្រើនមែនទែនតែម្ដងចំពោះធនាគារបាទទាំងពីរនេះដែលផ្ដល់ប្រាក់កម្ចីទៅឲ្យប្រទេសរុស្ស៊ីមុននឹងបន្តនៅព័ត៌មាននេះបន្ថែមទៀតបងប្អូនអាចទាញយក App Cambodia Life Academy ដើម្បីរៀនពីការវិនិយោគហើយនឹងតាមដាននៅព័ត៌មានថ្មីៗដោយដែលបងប្អូនកំពុងតែមើលនៅវីដេអូមួយនេះដូច្នេះដែរបាទបន្តទៀតបងប្អូនអរគ្នាទន្ទឹមនឹងនេះដែរធនាគារ Raiffeisen របស់ប្រទេសអូទ្រីសដែលជាធនាគារបរទេសបានបង្កើនការវិនិយោគរបស់ខ្លួននៅក្នុងប្រទេសរុស្ស៊ីជាង 40% ពី 20.5 ពាន់លានដុល្លារទៅដល់ 29.2 ពាន់លានដុល្លារធនាគារ Raiffeisen នេះបាននិយាយថាខ្លួនកំពុងសម្លឹងមើលមជ្ឈបាយនៅក្នុងការដកខ្លួនចេញពីប្រទេសរុស្ស៊ីហើយបានកាត់បន្ថយទ្រព្យសម្បត្តិរបស់ខ្លួនបាទដែលសម្ដៅទៅលើការវិនិយោគរបស់ខ្លួននឹងមកត្រឹមតែ 25.5 ពាន់លានដុល្លារចាប់តាំងពីខែមិនិនាមកបាទកន្លែងនេះគឺចង់និយាយអំពីធនាគារ Raiffeisen របស់ប្រទេសអូទ្រីសបាទឬក៏អូស្ត្រីហ្នឹងគឺជាធនាគារបរទេសបាទគឺការពីមុនណាបានបង្កើនការវិនិយោគរបស់ខ្លួនបាទជាង 40% ឯណោះពី 20.5 ពាន់លានទៅដល់ 29.2 ពាន់លានក៏ប៉ុន្តែក្រោយមកបាទកំពុងតែស្វែងរកនៅវិធីដើម្បីដកខ្លួនចេញពីប្រទេសរុស្ស៊ីនេះហើយកាត់បន្ថយបាទការវិនិយោគរបស់ខ្លួនពី 29.2 មកត្រឹមតែ 25.5 ពាន់លានដុល្លារបាទគិតចាប់តាំងពីខែមិនិនាមកបន្តិចទៀតបងប្អូនអរគ្នាចាំមើលថាតើមកពីមូលហេតុអ្វីបាទដំបូងឡើយគឺបង្កើននៅការវិនិយោគបាទជាង 40% ឯណោះក្រោយមកក៏បានបាទព្យាយាមដកខ្លួនម្ដងតិចចេញមកវិញណាថាតើមកពីមូលហេតុអ្វី Andrew Onoprianko នាយកផ្នែកអភិវឌ្ឍនៃសាលាសេដ្ឋកិច្ច Kiev ដែលចងក្រងទៅនៅនៃបាននិយាយថាប្រាក់កម្ចីពីធនាគារចិនទៅកាន់ធនាគាររុស្ស៊ីនិងស្ថាប័នអន្តទានតែភាគច្រើនជាប្រាក់យន់ជំនួសឲ្យប្រាក់ដុល្លារនិងប្រាក់អឺរ៉ូដែលបង្ហាញថាការដាក់ទណ្ឌកម្មប្រឆាំងនឹងប្រទេសរុស្ស៊ីកំពុងមានឥទ្ធិពលសកម្មភាពដែលធ្វើឡើងដោយធនាគារចិនគឺជាផ្នែកមួយនៃការផ្លាស់ប្តូររបស់ប្រទេសរុស្ស៊ីដើម្បីទទួលយកប្រាក់យន់ជាជាងប្រាក់ដុល្លារនិងអឺរ៉ូបាទជារូបិយប័ណ្ណបំរុងការកើនឡើងនៃការជួញដូរប្រាក់យន់បានបង្ហាញពីចំណុចស្នូលនៃសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីចំពោះប្រទេសចិនគណៈពេលដែលពាណិជ្ជកម្មរវាងប្រទេសទាំងពីរនេះបានកើនឡើងទៅដល់185ពាន់លានដុល្លារនៅក្នុងឆ្នាំ2022បាទអញ្ចឹងគឺបន្ទាប់ពីមានបញ្ហាតាក់ទងទៅនឹងបារុស៊ីហើយនឹងលោកខាងលិចមកបាទគឺមានការដាក់ទណ្ឌកម្មមកលើប្រទេសរុស្ស៊ីនេះគ
ឺឃើញថាតំណាក់តំណងរវាងប្រទេសចិនហើយនិងប្រទេសរុស្ស៊ីនេះបាទចំពោះការរកស៊ីបាទចំពោះការធ្វើពាណិជ្ជកម្មនេះគឺមានការកើនឡើងរហូតដល់$185,000នៅក្នុងឆ្នាំ2022ធនាគារកណ្ដាលអឺរ៉ុបកំពុងបង្កើនសម្ពាធបាទទៅលើអ្នកផ្ដល់ប្រាក់កម្ចីដែលខ្លួនកំពុងតែគ្រប់គ្រងក្នុងនោះគឺរួមមានធនាគារ Raiffeisen នេះផ្ទាល់តែម្ដងដើម្បីចាក់ចេញពីប្រទេសរុស្ស៊ីនេះគឺជាមូលហេតុដែលធនាគារ Raiffeisen នេះបាទធ្វើយ៉ាងណាកំពុងតែស្វែងរកវិធីដកខ្លួនចេញពីប្រទេសរុស្ស៊ីក៏ដោយសារតែសម្ពាធបាទចេញពីធនាគារកណ្ដាលរបស់អឺរ៉ុបនឹងផ្ទាល់តែម្ដងធនាគារ Raiffeisen បាននិយាយថាខ្លួនកំពុងព្យាយាមស្វែងរកវិធីលក់នឹងបំផែកអាជីវកម្មរុស្ស៊ីរបស់ខ្លួនគណៈពេលដែលរក្សាការអនុលោមតាមច្បាប់និងបទបញ្ញត្តិក្នុងស្រុកនិងអន្តរជាតិធនាគារនេះបានបន្ថែមទៀតថាយើងកំពុងបដិញ្ញាកាត់បន្ថយសកម្មភាពអាជីវកម្មនៅក្នុងប្រទេសរុស្ស៊ីបន្ថែមទៀតគណៈពេលដែលយើងកំពុងតែបន្តដំណើរការប្រតិបត្តិការដែលមានសក្តានុពលបែបនេះ We are committing to further reducing business activity in Russia while we continue to progress such potential transactions.បាទចឹងដូចបងប្អូនទាំងអស់គ្នាបានឃើញហើយតាមពិតទៅធនាគារ Raiffeisen នេះអត់ចង់បាទដកខ្លួនចេញពីប្រទេសរុស្ស៊ីនោះទេដោយសារតែឃើញថាមានការកើនឡើងបាទគឺការរកស៊ីផលចំណេញដែលទទួលបានសម្រាប់បាទធនាគារមួយនេះគឺមានការកើនឡើងដោយសារតែការដាក់សម្ពាធរបស់ធនាគារកណ្ដាលអឺរ៉ុបនេះមកលើធនាគារ Raiffeisen នេះហើយទើបធ្វើឲ្យធនាគារមួយនេះធ្វើយ៉ាងណាដកខ្លួនបាទកំពុងតែស្វែងរកនៅវិធីនៅក្នុងការលក់ហើយនឹងកាត់បន្ថយការវិនិយោគរបស់ពួកគេជាមួយនឹងបាទប្រទេសរុស្ស៊ីហើយអាចនឹងដកខ្លួនទាំងស្រុងចេញពីប្រទេសនេះផ្ទាល់តែម្ដងគំអីបាទធនាគារ Raiffeisen នេះគឺនៅតែធ្វើបាទគឺនៅតែធ្វើពាណិជ្ជកម្មរបស់ពួកគេបាទរកស៊ីជាមួយនឹងប្រទេសរុស្ស៊ីនឹងបន្តទៀតក៏ប៉ុន្តែបាទដោយសារតែមូលហេតុនេះហើយទើបធ្វើឲ្យពួកគេអត់មានជម្រើសគឺត្រូវតែបាទកាត់បន្ថយការវិនិយោគរបស់ពួកគេហើយព័ត៌មានមួយទៀតបងប្អូនទាំងអស់គ្នាតកតងទៅនឹងប្រទេសរុស្ស៊ីនេះផងដែរគឺយោងតាម The New York Times បាទមេដឹកនាំកូរ៉េខាងជើងគឺលោកគីមចុងអ៊ុនក្រុងនឹងធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីនៅក្នុងខែនេះតតែម្ដងដើម្បីជួបជាមួយនឹងប្រធានាធិបតីវ្លាឌីមៀពូទីនដើម្បីពិភាក្សាពីការផ្គត់ផ្គង់អាវុធទៅដល់ប្រទេសរុស្ស៊ីសម្រាប់សង្គ្រាមរបស់ខ្លួនជាមួយនឹងអ៊ុយក្រែនដោយបងប្អូនអរគ្នាបានឃើញហើយប្រទេសរុស្ស៊ីឥឡូវនេះគឺកំពុងតែស្វែងរកជំនួយបាទត្រូវការនៅអាវុធបន្ថែមទៀតដោយសារតែដោយបាទព័ត៌មានកន្លងមកបានបង្ហាញផងដែរថាប្រទេសអ៊ុយក្រែនគឺទទួលបាននៅអាវុធបាទថ្មីថ្មីពីលោកខាងលិចតតែម្ដងឥឡូវនេះគឺរុស្ស៊ីកំពុងតែជួបបញ្ហាហើយគឺធ្វើយ៉ាងណាបាទត្រូវការនៅអាវុធបន្ថែមទៀតបាទនេះគឺព័ត៌មានថ្មីមួយទៀតចុងក្រោយដែលខ្ញុំទើបតែទទួលបានបាទគឺតាក់ទងទៅនឹងប្រទេសរុស្ស៊ីនេះផងដែរអញ្ចឹងត្រឡប់មកកាន់ព័ត៌មានរបស់យើងវិញគឺយើងបានឃើញហើយបងប្អូនទាំងអស់គ្នាគឺឃើញថាប្រទេសចិនគឺបានផ្ដល់ប្រាក់កម្ចីច្រើនមែនទែនតែម្ដងទៅដល់ប្រទេសរុស្ស៊ីបាទដែលក្នុងនោះចំនួនទឹកប្រាក់សរុបនៃប្រាក់កម្ចីរបស់ប្រទេសចិនទៅកាន់រុស្ស៊ីហ្នឹងគឺមានរហូតទៅដល់$9,700,000ឯណោះនៅក្នុងរយៈពេល14ខែគិតត្រឹមខែមិនិលបន្ទាប់ពីព័ត៌មានមួយនេះដោយបងប្អូនទាំងអស់គ្នាបានឃើញហើយទំនាក់ទំនងរវាងប្រទេសរុស្ស៊ីជាមួយនឹងប្រទេសចិនហើយជាមួយនឹងប្រទេសកូរ៉េខាងជើងគឺកាន់តែល្អប្រសើរឡើងជាងមុនទៅទៀតទោះបីជាមានការដាក់ទណ្ឌកម្មពីលោកខាងលិចក៏ដោយបាទលោកខាងលិចនេះគឺមានប្រទេសអាមេរិកនៅក្នុងនោះផងដែរបាទអញ្ចឹងគឺអត់គិតអត់ខ្វល់ទេបាទប្រទេសចិនជាមួយនឹងប្រទេសកូរ៉េខាងជើងគឺនៅតែមានទំនាក់ទំនងយ៉ាងស្និទ្ធស្នាលជាមួយនឹងប្រទេសរុស្ស៊ីថាតើបាទនឹងមានរឿងអ្វីកើតឡើងបន្ទាប់ពីបាទប្រទេសនេះគឺផ្ដល់នៅប្រាក់កម្ចីបាទដែលសម្ដៅទៅលើប្រទេសចិនហ្នឹងផ្ដល់ប្រាក់កម្ចីទៅឲ្យប្រទេសរុស្ស៊ីហើយជាមួយនឹងប្រទេសកូរ៉េគឺផ្ដល់នៅអាវុធបន្ថែមទៀតទៅដល់ប្រទេសបាទរុស្ស៊ីនេះទៀតថាតើនឹងមានរឿងអ្វីបាទជាមួយនឹងលោកខាងលិចអញ្ចឹងព័ត៌មានថ្ងៃនេះគឺមានប៉ុណ្្នឹងហើយបងប្អូនទាំងអស់គ្នាហើយខ្ញុំចាំជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយបន្ថែមទៀត